បង្គំព្រះអង្គគ្រូព្រមទាំងលោកម្ចាស់គ្រប់ព្រះអង្គនិងធម្មញាតិធម្មមិត្តនៅក្នុងបន្ទប់រៀនជាទីគោរពរាប់អានអញ្ចឹងឥឡូវយើងនឹងតាមនមស្ការចូលតែម្ដងណាញាតិ7 5នាទីសព្វកវតោអរហតោសម្មាសម្ពុទ្ធាសនមោតសព្វកវតោអរហតោសម្មាសម្ពុទ្ធាសនមោតសព្វកវតោអរហតោសម្មាសម្ពុទ្ធាសាថ្ងៃនេះគឺថ្ងៃសៅរ៍1រោចខែបោះឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី7ខែមករាឆ្នាំ2023ហ្នឹងហើយយើងជួបគ្នាក្នុងឆ្នាំថ្មីឆ្លងឆ្នាំហើយ យើងសិក្សាណាជិតមួយឆ្នាំហើយកន្លងទៅយ៉ាងណេះគឺជាថ្ងៃសប្តាហ៍ទី40យើងរៀនកន្លងទៅបាន39សប្តាហ៍បើគិតជាខែច្រើនខែគួរសមដែរហ្នឹងហើយអញ្ចឹងបន្តទៅអញ្ជើញញាតិញោមដែលនៅខេត្តកំពង់ធំនិងខេត្តសៀមរាបចំនួន5រូបមកមកការឆ្លើយសំណួរតើឃើញអ្នកលើកដៃម្នាក់ញាតិញោមសៀមរាបអ្នកឯងលើកឲ្យគ្រប់គ្នាមកផល្លាអ្នកទៀតអ្នកខ្វះពីរអ្នកទៀតញោមផលិនអីអត់ឃើញលើកដៃញោមអ្នកទៀតពីរអីណែបងកុំលោកចាស់ចូលក្រោយគេសុំជាស្រ័យទៀតអត់មានអ្នកខែផ្សេងជួយអញ្ចឹងបន្តទៅញាតញោមតែម្ដងញោមឈ្មោះទី1គឺញោមសៀវលៀងលឹមសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូកណាសូមឆ្លើយសំណួរទី1ចូលបញ្ញលមូលរបស់បាណាតិបាតៈមូលរបស់បាណាតិបាតៈនោះគឺមានអង្គ2គឺជាមូលមានតោមានតោសៈជាមូលហើយនឹងមានមោហៈជាមូលលោកម្ចាស់គឺសម្រាប់សត្វដោយចិត្តមានតោសៈជាមូលនិងមានមោហៈជាអ្នកគ្រប់គ្រងលោកអស់ហើយលោកចាស់គណៈថ្វាយគំលាបន្ទីខ្ញុំគណៈអ្នកមាសការថ្វាយគំព្រះអង្គគ្រូខ្ញុំគណៈសូមឆ្លើយនឹងសំណួរទី2បាណានិបាតដោយកម្មនិងដោយពាក្យខុសគ្នាដូចម្ដេចបាណានិបាតដោយកម្មខ្មាត់ទុកតបាណានិបាតដោយកម្មដោយគឺចេតនាដោយកម្មព្រះអង្គបានន័យថាខុសគ្នាដោយទ្វានោះដោយសារទ្វាមានកាយទ្វាវិច័យទ្វានិងមនោទ្វាព្រះអង្គខុសគ្នាត្រង់កន្លែងហ្នឹងទីខ្ញុំកណាអស់ចម្លើយព្រះអង្គខ្ញុំផល្លាផល្លាអញ្ចឹងផល្លាខ្ញុំអត់និយាយលើតែខ្យល់វូវូបន្តិចអត់សូវលើខ្ញុំចេញចាប់ដើមបាណាតិមានតោខុសគ្នាដោយម្ដេចបាណាតិបាគឺមានតោខុសគ្នាត្រង់ថាបើយើងសម្លាប់សត្វដែលមានគុណធម៌ខ្ពស់គុណធម៌ច្រើនគឺតោច្រើនទៅតាមនឹងដែរចំណែកតែសត្វដែលមានគុណធម៌មានមានធំឬក៏មានតូចការសម្លាប់ការសម្លាប់នោះគឺមានតោទៅតាមនឹងពីព្រោះការសម្លាប់សត្វដែលមានធំ
គឺការព្យាយាមរបស់យើងច្រើនជាងសត្វដែលមានមាឌតូចដូច្នេះការមានតូចក៏ច្រើនជាងទៅតាមនឹងដែរចំពោះសត្វដែលមានមួយទៀតសត្វដែលមានគុណធម៌ដូចគ្នាសរីរៈស្មើគ្នាគឺវាអាស្រ័យទៅលើការចិត្តរបស់យើងថាចិត្តរបស់យើងនឹងព្យាយាមសម្លាប់ប៉ុណ្ណាចិត្តយើងខឹងចង់គំនុំប៉ុណ្ណានោះគឺកិលេសរបស់យើងនឹងគឺអាស្រ័យទៅលើកិលេសនិងការខឹងរបស់យើងទោសទោសនោះក៏ច្រើនទៅតាមនឹងដែរបងកណាអស់អស់អធិប្បាយតាញោមខាងប៉ៃលិនជួយទីគុណលើញោមលើក្រាបបានណាគួរទៀតបងអត់ទេអាចជួយញោមផ្សេងអ្នកលើដៃផ្សេងញោមបានជាខាងប៉ៃលិនជើញណាសូមនមស្ការបាក់បង្គំព្រះអង្គព្រោះណាសូមឆ្លើយសំណួរទី4ផលរបស់ការបាញ់បាណាតិបាតដូចតែខ្លះពិបាកផលរបស់ការបាញ់បាណាតមានកម្រិតខុសគ្នាទីខ្លះទៅការបកស្រាយខ្លះទៅការកំណត់សត្វអេរិឆានមានកំណត់ប្រែហើយស្រាលបំផុតបានកើតជាមនុស្សហើយដែលមានអាយុខ្លីអាស្រ័យលើកម្មដែលបានធ្វើណាសុខលាតាសូមអរឲ្យញោមម៉ាឡេនីលឹមជួយពួកអស់អ្នកលើកដៃខាងសៀមរាបតាឡេសៀមរាបតាលោកចាក់គ្រូអញ្ចឹងហ៎អូត្រូវហើយចឹងខ្ញុំនឹងប្រាំបានពិបាកមានអ្វីខ្លះនៅមកឆ្លេះនរកដូចជាច្រើនទម្លាក់នៅក្នុងចម្លៃនេះគណៈអសិរច្បាប់ដែរតែគណៈឆ្លៃថាបានពិបាកដែលនាំឲ្យឆ្លេះនរកដូចជាច្រើនទម្លាក់គឺសម្រាប់មេដាមេដាសម្រាប់ព្រះអរហន្តសម្រាប់អរិយបុគ្គលអ្នកមានសិលពីរូបទីថាសម្រាប់ខ្ញុំតែបាយភូមិជាប្រកាសរំចាក់រូបសម្រាប់ខ្លួនបាទហ្នឹងហើយចឹងខ្ញុំខ្លះឆាតមកថាចេះលើកដៃចឹងបច្ចៈការលើកដៃនៅក្នុងតារាងខាងលើហ្នឹងវាមានមួយគេដាក់ថានៅក្នុងកុំព្យូទ័រណាគេដាក់ reaction reaction ហ្នឹងគឺយើងចែកកន្លែងហ្នឹងទៅវាមានសញ្ញាមេសញ្ញាលើកដៃសញ្ញាមេដៃសញ្ញាបេះដូងសញ្ញាសុពះសញ្ញាសើចអីជាដើមមែនទេណាអញ្ចឹងវាមានសញ្ញាខុសៗគ្នាអញ្ចឹងញោមចែកកន្លែងហ្នឹងទៅវានឹងចេញសញ្ញាលើកដៃនឹងសម្រាប់ញោមអត់ចេះលើកតោះជាយមស្វែងរកបន្ថែមទៀតញោមខ្លះថាតាមច្បាប់អាត្មាថាមុនសួរមុនឆ្លើយត្រូវលើកដៃឯងក៏អត់ចេះលើកអញ្ចឹងអាត្មាថាញាតិញោមរៀនហើយបើសិនជាអត់ចេះក៏មានការលើកលែងអនុគ្រោះដែរសម្រាប់រកអត់ឃើញសោះអញ្ចឹងបន្តទៅនិយាយពីកំណែរបស់អាត្មាក៏អាត្មាទៅសេខ្លីមកបន្ថែមដែរញាតិញោមឆ្លើយគឺត្រូវហើយហើយនៅក្នុងការផ្ទៀងផ្ទាត់របស់ញាតិញោមទាំងអស់ដែលបានធ្វើមកហ្នឹងគឺឃើញញាតិញោមសប្តាហ៍នេះក៏ចូលរួមច្រើនចូលរួមធ្វើលំហាត់ខ្ទង់ជាង40នាក់អញ្ចឹងឃើញចូលរួមធ្វើបានច្រើនជាងមុនហើយនៅក្នុងហ្នឹងគឺមានខ្លះក៏ខុសមួយភាគច្រើនត្រូវទាំងអស់ណាក៏ណាទៅសេខ្វះខាតសេចក្តីអញ្ចឹងទៅអញ្ចឹងនៅក្នុងចម្លើយទី1តកតងនឹងត
ការសម្លាប់នឹងមានមូល2ហ្នឹងហើយមូលអញ្ចឹងពាក្យថាមូលគឺមានន័យថាឫសគល់ហ្នឹងអញ្ចឹងដោយសារតោសៈមូលហ្នឹងអត់ទោសការសម្លាប់សត្វហ្នឹងដោយសារមានមូល2គឺដោយតោសៈនិងដោយមោហៈដោយតោសៈយ៉ាងណាអញ្ចឹងពយល់ហ្នឹងគឺដោយតោសៈត្រង់ថាខឹងនឹងសត្វស្អប់នឹងសត្វមិនពេញចិត្តនឹងសត្វហ្នឹងឯងទើបទៅសម្លាប់ហើយដោយមានមោហៈជាមូលនោះមោហៈដែលកើតនៅក្នុងហ្នឹងដើរតួជាមូលនៃបាណាតិបាតដែរនោះគឺព្រោះពេលដែលសម្លាប់នឹងឯងមានអវិជ្ជានៅក្នុងហ្នឹងព្រោះមិនដឹងទោសនៃការសម្លាប់ណាដូចញាតិញោមលើកឡើងយើងរៀនពីបាណាតិបាតថាម្នាក់ៗសិតតែធ្លាប់ជួបឯងធ្វើក្នុងសិក្ខាបទហ្នឹងជួបទាំងអស់គ្នាទាំងអាត្មាទាំងអីហ្នឹងដោយសារអីដោយសារអវិជ្ជាដោយសារយើងមិនដឹងមិនបានរៀនធម៌មិនបានចេះមេរៀនរបស់ព្រះអង្គហើយមិនបានឃើញទោសហើយជាងការដឹងហើយនៅតែធ្វើហ្នឹងគឺអត់បានឃើញទោសសំដែងថាស្លាប់ទៅទៅកើតនរកកើតប្រែតអីណាក៏មិនជឿដែរគ្មានឃើញនរកប្រែតអីណាទេអញ្ចឹងដឹងហើយឮហើយក៏នៅតែធ្វើអញ្ចឹងដោយសារអីដោយសារវាមានអវិជ្ជានៅក្នុងហ្នឹងហើយបើឲ្យព្រះរហន្តឬក៏ឲ្យព្រះរិយបុគ្គលដែលលោកស្រាលស្ដាងនៅអវិជ្ជាហ្នឹងឲ្យលោកទៅធ្វើវាយលោកដល់ស្លាប់ទៀតក៏លោកមិនធ្វើដែរសុខចិត្តស្លាប់ខ្លួនឯងលោកមិនធ្វើទេរឿងនឹងអស់ហ្នឹងដោយសារអីដោយសារអវិជ្ជារបស់លោកស្រាស្ដាងអញ្ចឹងបានយើងសម្បូរដោយអវិជ្ជាហ្នឹងសម្បូរដោយការខឹងក្រោធផងសម្បូរដោយអវិជ្ជាផងទៅធ្វើឲ្យបាណាតិបាតរបស់យើងសម្រេចការបាណាតិបាតកម្មហ្នឹងរឿយរឿយទៅណែនេះជាមូលហេតុដែលមានហេតុផលគ្រប់គ្រាន់ក្នុងការដាច់ក្នុងសិក្ខាបទហ្នឹងជាមូល2ហ្នឹងហើយទី3អត់ទី2សំណួរទី2ហ្នឹងតកតងនឹងកាយកម្មនឹងបាណាតិបាតតតងនឹងដោយកម្មនិងដោយទ្វាអញ្ចឹងវាខុសគ្នាត្រង់ដោយកម្មគឺការសម្រេចជាសត្វស្លាប់តែម្ដងណាតែដោយកម្មហ្នឹងគឺដោយអំពើដែលនាំឲ្យសាច់សត្វនឹងស្លាប់តែម្ដងសម្រេចជាបាណាតិបាតទាល់តែសម្លាប់ដោយកាយអញ្ចឹងទាល់តែយកកាយទៅធ្វើអត់អាចនិយាយស្លាប់បានទេប៉ុន្តែឧបការៈបញ្ញៃទ្វាហ្នឹងវាផ្សេងគ្នាពីកម្មត្រង់ទ្វាគឺសំដៅលើបើយើងបកតាពាក្យតាទ្វាហ្នឹងមានន័យថាច្រកចេញចូលប៉ុន្តែយើងបកតាមហ្នឹងវាពិបាកស្ដាប់យើងនិយាយពីឧបការៈគឺច្រកចេញចូលហ្នឹងហើយទ្វាហ្នឹងគឺយើងនិយាយពីឧបការៈដែលនាំឲ្យសម្រេចបាណាតិបាតនិយាយចេះវិញវាស្រួលស្ដាប់ហ្នឹងហើយគឺមានតាមកាយទ្វាដូចជាការធ្វើកាយវិការដើម្បីឲ្យគេសម្លាប់អីចឹងទៅហ្នឹងហើយហើយដល់វិជ័យទ្វាដូចជានិយាយជាការប្រើដល់ពាក្យសម្ដីនិយាយពញ្ញុលនិយាយប្រាប់និយាយណែនាំឲ្យគេទៅសំសម្លាប់អាហ្នឹងជាទ្វាបាទតែលោកចៅគឺស៊ីខុសហើយបាណាហ្នឹងហើយហ្នឹងឯងស៊ីខុសមែនបាណាតិបាទបាទណាស់ស៊ីខុសមែនបាណាតិបាទហើយដល់ទី3ពីតោះអញ្ចឹងអាត្មាតែសេខ្លីអញ្ចឹងយើងចង់វិភាគថាក្នុងបាណាតិបាតោះតិចតោះច្រើនអាស្រ័យទៅលើអីអាស្រ័យទៅលើគុណធម៌មួយអាស្រ័យលើទំហំរបស់សត្វតូចឬធំមួយអាស្រ័យលើកិលេសនិងការព្យាយាមមួយអញ្ចឹងបើគិតទៅមាន4ម៉ាត់គុណធម៌ទំហំសត្វកិលេសនិងការព្យាយាមអញ្ចឹងដើម្បីវិនិច្ឆ័យទៅលើបាណាតិបាត
គឺមានតែពាក្យ4ម៉ាត់ហ្នឹងហ្នឹងហើយយើងចង់ដឹងអំពីកម្រិតទោសហើយនឹងផលនៃការធ្លាក់នរកណែតអាទោសសំណួរវិបាកដែលនាំឲ្យតែតទៅនឹងការដាច់ហ្នឹងមាននរកប្រេតណាមាននរកមានទេរិឆានមានប្រេតបើស្រាលកើតជាមនុស្សអាយុខ្លីហើយចំពោះសំណួរទី5នេះញាតិញោមខ្លះក៏មានការលើកឡើងថាអនន្តរយកម្មអីចឹងទៅណាកន្លែងខ្លះញាតិញោមដាក់កន្លែងហ្នឹងចំពោះមេរៀនដែលបានរៀនហ្នឹងគឺដែលព្រះអង្គសម្ដែងអំពីទោសដែលធ្លាក់នរកដោយគេច្រានទម្លាក់ហ្នឹងគឺព្រះអង្គសម្ដែងអំពី4ចំណុចនេះចឹងក្នុងមេរៀននិយាយវា4ចំណុចនេះឯងចុះបើញោមដាក់ថាអនន្តរយកម្មវាត្រូវទេវាខុសនឹងគោលបំណងដែលអាត្មាសួរហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងគឺអនន្តរយកម្មហ្នឹងព្រះអង្គលើកថាវាអាហ្នឹងវាទូទៅហើយវាដឹងតែធ្លាក់នរកហើយហ្នឹងហើយកាយកនមិនក៏មិនបានដែរប៉ុន្តែនេះអត់មានអនន្តរយកម្មទេណាទោសបាណាតិបាតទូទៅមិនមែនសម្រាប់មេដាសម្រាប់បេដាសម្រាប់សត្វទូទៅដែលក្រៅអំពីមេដាបេដាក៏ប៉ុន្តែមានទោសទៅធ្លាក់នរកដូចជាច្រានទម្លាក់ដែរនឹងអត់និយាយរឿងសម្រាប់មេដាបេដាទេបើសម្រាប់មេដាបេដានឹងបាច់សួរហើយបាច់សួរថាតើសម្រាប់មេដាបេដាទៅណានឹងបាច់សួរនឹងចេះគ្រប់គ្នាហើយប៉ុន្តែបើសម្រាប់សត្វទូទៅហើយមានទោសធ្លាក់ទៅនរកដោយគេច្រានទម្លាក់ដែរនេះហ្នឹងហើយអាហ្នឹងគឺវាតកតងជាមួយនឹង4ចំណុចនេះហ្នឹងអត់មានតកតងជាមួយសម្រាប់មេដាបេដាទេឬក៏សម្រាប់ព្រះរហន្តទេអញ្ចឹងចាណាកន្លែងនឹងឡើងវិញសម្រាប់ញាតិញោមដែលទៅសេអនន្តរយកម្មណាសម្រាប់ខ្លួនឯងហើយយើងដាក់សម្រាប់ដោយខ្លួនឯងទៀតទៅហ្នឹងដោយមកគេលេចលោយល់ច្រឡំថាធ្វើអត្តឃាតមែននេះអញ្ចឹងសម្រាប់ដោយខ្លួនឯងបបួលអ្នកដតីហើយពេញចិត្តក្នុងការសម្រាប់ហ្នឹងហ្នឹងហើយហើយនឹងសរសើរមកសេកាត់ទៅសារគុណនៃការសម្លាប់នឹងសម្លាប់ទៅអញ្ចេះចុះហ្នឹងហើយអញ្ចឹងរីករាយអញ្ចឹងមានន័យថាពេញទំហឹងជាមួយនឹងបាបតែម្ដងហេតុអីបានធ្លាក់នរកថាទង្វើហ្នឹងពេលខ្លះជាការទាល់ច្រកមិនពេញចិត្តក្នុងការសម្លាប់ក៏មានណាអ្នកខ្លះអាចមានពីរចំណុចនឹងអាចមានថាសម្លាប់ខ្លួនឯងតែមិនដែលបួលអ្នកដតីឲ្យសម្លាប់ទេណាអត់ដែលទៅប្រាប់អ្នកដតីឲ្យគេទៅសម្លាប់ទេក៏មានហ្នឹងហើយហើយអ្នកខ្លះសម្លាប់តែប៉ុន្តែមិនពេញចិត្តទេហើយខ្លះមិនដែលទៅពោលទៅសារលើកកាងអីចំពោះអ្នកសម្លាប់ទេគាត់ថាខ្លួនឯងជិះវាមិនបានដូចទៅហោពេលធ្វើមហូបចាយដនឬក៏មានភាពលំបាកអីខ្លះអីអញ្ចឹងណាអាហ្នឹងក៏ដាច់ដែរប៉ុន្តែវាមិនបានពេញទំហឹងដូចជាចំណុចទាំង4នេះទាំងខ្លួនឯងផងចូលចិត្តតបួលអ្នកដតីឲ្យទៅធ្វើនឹងផងពេញចិត្តធ្វើផងឲ្យតែងតែទៅសាររីករាយសប្បាយជាមួយនឹងការធ្វើបាណាតិបាតហ្នឹងអាហ្នឹងបានព្រះអង្គសម្ដែងថាធ្លាក់នរកដូចគេច្រានទម្លាក់ហ្នឹងហើយប៉ុណ្្នឹងឯងបាទថាខុសពីអញ្ចឹងតែប៉ុណ្្នឹងឯងនៅក្នុងបាណាតិបាតហើយយើងក៏បានបកស្រាយច្រើនដែរហើយនៅក្នុងសព្ទាមុនឥឡូវនេះយើងឈានចូលនៅក្នុងសិក្ខាបទថ្មីគឺអត្តនេទានយើង
ឈប់គិតពីបាណាធិបាត្រឹមនឹងចុះណាវិនិច្ឆ័យច្រើនសព្ទាដែរហើយចឹងថ្ងៃនេះយើងសម្រេចចូលនៅក្នុងអត្តនេតានតែម្ដងហើយបញ្ញត្តិញោមនៅតែមិនទិលរឿងបាណាធិបាននឹងចាំម៉ោង8កន្លះម៉ោង 8:31 នាទីឡើងទៅញោមអាចសួរបន្ថែមបានហើយនឹងក្នុងម៉ោងទូទៅសំណួរទូទៅ